ពលរដ្ឋនាំគ្នាដើរជួបប្រៃដកផ្សិតមកលក់គ្រាន់បានកម្រៃខ្លះទិញអង្ករនិងម្ហូបអាហារផ្សិតខ្ញប់និងផ្សិតកញ្ចូកំពុងមានហាងឆេងត្រូវបានក្រុមឈ្មួញដើរប្រមូលទិញពីប្រជាពលរដ្ឋក្រីក្រដើម្បីចិញ្ចឹមបានមួយគ្រាហេតុការណ៍នេះស្ថិតនៅក្នុងភូមិគោកភ្លុកសង្កាត់កូនគ្រៀលក្រុងសំរោង ខេត្តឧត្តរមានជ័យនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2021បុរសម្នាក់ឈ្មោះម៉ៅហនភេទប្រុសអាយុ41ឆ្នាំរស់នៅក្នុងភូមិសង្កាត់ខាងលើបានរៀបរាប់ថាប្រជាពលរដ្ឋអ្នកភូមិនេះភាគច្រើនជាអ្នកក្រីក្រនៅក្នុងរដូវវស្សាម្ដងតែងតែនាំគ្នាដើរចូលទៅក្នុងព្រៃសហគមន៍ សង្រុកខវ៉ាន់ដបផ្សិតឈ្ងោកលក់បានតម្លៃ1គីឡូ4,500រៀលនិងផ្សិតកញ្ចូបានតម្លៃ1គីឡូ10,000រៀលលក់ទៅឲ្យក្រុមឈ្មួញខ្មែរដែលដើរប្រមូលទិញគ្រាន់បានលុយកាក់ខ្លះៗទិញអង្ករនិងម្ហូបអាហារតែកតិននិងព័ត៌មាននេះស្ត្រីម្នាក់ដែលជាឈ្មួញដើរប្រមូលទិញឈ្មោះសូរិយាអាយុ31ឆ្នាំបានឲ្យដឹងថា រុកខ្លួនបានប្រកបមុខរបរនេះមានរយៈពេល3ឆ្នាំមកហើយតែក្នុងឆ្នាំនេះដើរប្រមូលទិញផ្សិតឈ្ងោកក្នុងតម្លៃ 4,500 រៀលនិងផ្សិតកញ្ចូទិញក្នុងតម្លៃ15,000រៀលហើយផ្សិតទាំងនេះយកទៅលក់ក្នុងស្រុកផ្សិតកងោកលក់បន្តបានតម្លៃ 8,000 រៀល Fafa 07ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 07 ធំជាងគេល្អផ្ដាច់គេ